រីករាយដំណើរកំសាន្តតាំងពីទៅវៀតណាមមកនេះអាវហ្នឹងសំណប់ចិត្តមកប្លាក់កាហ្វេឡៃណានេះទៅនេះដល់ពេលនេះគឺជាវីដេអូចាត្រឡប់មកពីខាងក្រៅមួយកូនជាមួយកូនគេចាំណាពេលហ្នឹងអឺរៀបចេញរៀបចូលទៅក្រៅញ៉ាំបាយជួបជុំគ្នានេះគុំគ្រួសារនេះហូបតែកាហ្វេមុននឹងខ្ញុំនិយាយហ្នឹងនេះទៅនេះប្លាក់កាហ្វេទៅដល់កោប្រោយទៅមកវាំង sorry កាលនឹងដឹកកូនទៅមកទៅមកបានប្រហែលដងដែរកំឡុងពេលខ្ញុំរៀន short course ញ៉ាំតរេនកងឆៅចៅនេះសែនផ្ទះម៉ាម៉ាតបកខ្ពស់រួចពីនឹងទៅកាលពីពេលនេះគឺជូនកូនទៅពេទ្យ check សុខភាពចាអរ៉េនដាហ្នឹងហើយហូបជុំជុំគ្នាកូនត្រូវមើលថ្លឹងគីឡូថ្លឹងអីដូចទូទៅធម្មតាអញ្ចឹងណាជួនកាលក៏មានវ៉ាក់សាំងដែលគាត់ត្រូវចាក់ជួនកាលក៏អត់ចឹងទៅហើយរូបមួយវិញនេះគឺជួបជុំគ្នាឲ្យកូនវិជាទៅមានពេល spend ជាមួយនឹងម៉ាមីធំហើយបងបងគេមកពីស្រុកក្រៅហ្នឹងណាហើយកូនចេះតែញ៉ាំអីហើយគេមានខ្ចប់នំផ្ញើមកផ្ទះឲ្យម៉ែឪទៀតនេះ Thank you.